នេះរបស់បងខ្ញុំឲ្យថ្ងៃនេះតែគេនឹងបើកមើលណាប៊ីខ្ញុំសង្ឃឹមថាលុយនឹងអាចបង្គ្រប់ឲ្យថ្ងៃទិញឡានបានអញ្ចឹងថ្ងៃសុវ័យចិត្តវិញទៅប៊ីមនុស្សច្រើនណាស់